ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមដូរបរិយាកាសនិយាយពីរឿងជីវិតជាប្តីប្រពន្ធវិញម្ដងរាល់ដងនិយាយតែពីរឿងលក់សាប៊ូតាមជីវិតជាប្តីជាប្រពន្ធនេះគឺយើងត្រូវទាមទារទាំងសងខាងការដែលយើងចេះចំណាយពេលវេលាដ៏មានតម្លៃបង្កើតអត្ថន័យដល់ជីវិតនេះវាធ្វើឲ្យមានអនុស្សាវរីយ៍បន្ថែមពីលើរឿងដែលមានទុក្ខកង្វល់របស់យើងវាជារឿងសំខាន់ណាស់សម្រាប់ជីវិតជាប្តីជាប្រពន្ធនេះតាមពិតទៅខ្ញុំលើករឿងនេះមកនិយាយមិនមែនមានន័យថាជីវិតគូរបស់ខ្ញុំនឹងគឺល្អឥតខ្ចោះអីនោះទេបងប្អូនវាគ្រាន់តែជាការគិតនិងការយល់ឃើញរបស់ខ្ញុំតែខ្ញុំគិតថាសង្គមរបស់យើងសព្វថ្ងៃបើសិនជាស្វាមីភរិយាគាត់ងាកមកយល់ចិត្តគ្នាស្រឡាញ់គ្នាឲ្យតម្លៃឲ្យគ្នាជាពិសេសគឺតម្លៃតែម្ដងគឺត្រូវផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកកុំផិតគ្នាកុំក្បត់គ្នាលើកលែងទោសឲ្យគ្នាម្នាក់ទៀតធ្វើខុសម្នាក់ទៀតត្រូវព្រមបកស្រាយហើយត្រូវព្រមទទួលយកហើយនឹងដោះស្រាយតាមសន្តិវិធីដើម្បីកុំឲ្យមានហិង្សាក៏ដូចជាមានការកាប់សម្លាប់អីចឹងទៅណាបងប្អូនដូចសប្តាហ៍ថ្ងៃចឹងគឺមានការបាញ់សម្លាប់អីជាច្រើនដែលខ្ញុំមើលឃើញនៅក្នុងសង្គមសប្តាហ៍ថ្ងៃជាពិសេសគឺរឿងស្នេហាហើយនឹងរឿងគ្រួសារនេះតែម្ដង។